លន់បញ្ញាវិភាគច្បាស់ច្បាស់គូពេជ្រសម្បត្តិនិងអិនស៊ីដូខូបាថានឹងមានម្នាក់សន្លប់នៅក្នុងការប្រកួតនាថ្ងៃទី16ដណ្ដើមខ្សែក្រវ៉ាត់គ្រុឌគុនខ្មែរ60គីឡូក្រាមលក្ខណៈកងជើងព្រាមបងប្អូនប្រិមិត្តប្រកាសជានៅចាំហើយថានាគចម្បាំងគុនខ្មែរលន់បញ្ញាគឺជាកីឡាករម្នាក់ដែលធ្លាប់ផ្ដួលអិនស៊ីដូខូបាដណ្ដើមបាននៅខ្សែក្រវ៉ាត់គ្រុឌគុនខ្មែរនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមលន់បញ្ញាបាននិយាយថាការប្រកួតរវាងពេជ្រសម្បត្តិនិងកីឡាករអិនស៊ីដូខូបានេះគឺសុទ្ធសឹងតែជាបាទការប្រកួតដ៏ពិសេសមិនអាចមើលរំលងបាននោះទេដោយសារតែអ្នកទាំងពីរនេះបងប្អូនប្រិមិត្តក៏បានស្គាល់ដែរថាវត្តមានរបស់ពេជ្រសម្បត្តិគឺជាកីឡាករមួយរូបបាទដែលចូលចិត្តប្រកួតនិងបុកមិនខ្លាចដៃគូខណៈដែលអិនស៊ីដូខូបាក៏ដូចនោះដែរលន់បញ្ញាបាននិយាយថាគាត់ធ្លាប់ឈ្នះកីឡាករអិនស៊ីដូខូបាម្ដងមកហើយហើយការឈ្នះរបស់គាត់គឺគាត់ផ្ដួលអិនស៊ីដូខូបាឲ្យសន្លប់អិនស៊ីដូខូបាគឺជាប្រភេទកីឡាករល្អកណ្ដាប់ដៃហើយបុកអត់ថយនោះទេបើទោះបីជាពេជ្រសម្បត្តិស្វត់ធុនស៊ូក៏ដោយប្រសិនបើអ្នកណាភ្លាត់អ្នកទាំងពីរនេះនឹងមានភាគរយម្នាក់សន្លប់បាទអញ្ចឹងលន់បញ្ញាគាត់បាននិយាយថាមិនថាពេជ្រសម្បត្តិឬក៏អិនស៊ីដូនោះទេអ្នកទាំងពីរនេះល្អដូចគ្នាប៉ុន្តែអ្នកទាំងពីរនេះនឹងមានម្នាក់សន្លប់នៅក្នុងការប្រកួតនេះព្រោះប្រសិនបើអិនស៊ីដូខូបាគាត់បានភ្លាត់ចូលកណ្ដាប់ដៃដ៏ធ្ងន់ធ្ងររបស់ពេជ្រសម្បត្តិនោះអិនស៊ីដូខូបាអាចនឹងសន្លប់ក្រោមកណ្ដាប់ដៃដ៏ធ្ងន់មួយនេះប៉ុន្តែបើពេជ្រសម្បត្តិភ្លាត់ចូលកែងឬក៏ចូលកណ្ដាប់ដៃដ៏ធ្ងន់របស់អិនស៊ីដូខូបាពេជ្រសម្បត្តិក៏អាចសន្លប់ដែរដោយសារតែការប្រកួតនេះគឺជាការប្រកួតបែបលក្ខណ្ឌងងចែងម្រាមហើយអិនស៊ីដូខូបាគឺជាប្រភេទកីឡាករល្អកែងខ្លីច្បាស់ច្បាស់ធ្ងន់ធ្ងន់ហើយអិនស៊ីដូខូបាក៏ជាកីឡាករដែលចាស់វស្សាស្បែកស្វាត់ធុនឡើងប្រកួតច្រើនឆ្នាំមានបទពិសោធន៍ជោគជាំការដែលលន់បញ្ញាក៏ផ្ដួលអិនស៊ីដូខូបាគឺដោយសារតែគាត់ប្រើកែងនិងជង្គង់បុកធ្ងន់ធ្ងន់បាទដែលជាហេតុធ្វើឲ្យអិនស៊ីដូខូបាគាត់បោះបង់ការប្រកួតត្រូវបានលន់បញ្ញាឈ្នះសន្លប់លោកមកដល់អិនស៊ីដូខូបាគាត់ជួបជាមួយនឹងកីឡាករបាទឃីមឌីម៉ាគាត់ឈ្នះឃីមឌីម៉ាដោយបន្ទុបាននៅខ្សែក្រវ៉ាត់គ្រុឌមួយខ្សែបន្តមកទៀតគាត់ជួបជាមួយនឹងពេជ្រសម្បត្តិគាត់ឈ្នះពេជ្រសម្បត្តិការប្រកួតច្បាប់កងធំបាទពេជ្រសម្បត្តិដាក់ខ្សែក្រវ៉ាត់មួយខ្សែឲ្យទៅអិនស៊ីដូខូបាដណ្ដើមឃើញថាការប្រកួតនោះបាទអិនស៊ីដូពិតជាល្អខ្លាំងមែនទែនបងប្អូនប្រិមិត្តបាទស្វាត់ធុនបុកអត់ថយប្រើកណ្ដាប់ដៃធ្ងន់ធ្ងន់ពេញពេញចំចំទៅកាន់កីឡាករពេជ្រសម្បត្តិដែលជាហេតុធ្វើឲ្យពេជ្រសម្បត្តិនឹងបោះបង់បាត់បង់នៅខ្សែក្រវ៉ាត់មួយគ្រឿងដោយសារតែការចាញ់ពិន្ទុបាទហើយបាទបងប្អូនប្រិមិត្តលន់បញ្ញាក៏បានបន្ថែមទៀតដែរថាប្រសិនបើកីឡាករពេជ្រសម្បត្តិបាទគាត់ចង់ឈ្នះទៅលើអិនស៊ីដូខូបាគឺត្រូវតែចេញឲ្យលឿនជាងអិនស៊ីដូបាទចេញឲ្យលឿនហើយចូលឲ្យគៀកប្រសាពេជ្រសម្បត្តិគឺជាប្រភេទកីឡាករដែលវាយខ្លីបាទគាត់វាយខ្លីកណ្ដាប់ដៃប៉ុន្តែវាយខ្លីអញ្ចឹងលន់បញ្ញាគាត់បាននិយាយថាពេជ្រសម្បត្តិត្រូវតែចូលវាយឲ្យគៀកហើយវាយឲ្យបានលឿនជាងអិនស៊ីដូអិនស៊ីដូគាត់វាយច្បាស់ច្បាស់មួយមួយអញ្ចឹងគាត់យឺតជាងពេជ្រសម្បត្តិប៉ុន្តែគាត់ធ្ងន់បាទគាត់មួយមួយយឺតយឺតប៉ុន្តែគាត់ធ្ងន់អញ្ចឹងជំនួបដ៏កក្រើកមួយនេះបាទលន់បញ្ញាគាត់វិភាគថាបាទគឺអាចនឹងមានម្នាក់សន្លប់ចុះបងប្អូនប្រិមិត្តគិតថាយ៉ាងណាដែរបាទសម្រាប់ការប្រកួតនេះបាទហើយការប្រកួតនេះទៀតសោតបងប្អូនប្រិមិត្តណាពេជ្រសម្បត្តិគាត់បាននិយាយថាគាត់នឹងបរិច្ចាគទឹកប្រាក់តម្លៃខ្លួនរបស់គាត់ចំនួន1000ដុល្លារសហរដ្ឋអាមេរិកស្មើនឹង4លានរៀល
ជូនទៅដល់មន្ទីរពេទ្យគន្ធបុប្ផាបាទពេជ្រសម្បត្តិនេះគឺជាលើកទី2របស់គាត់ហើយបងប្អូនប្រិមិត្តដែលគាត់បរិច្ចាគបាទតម្លៃខ្លួនរបស់គាត់ជូនទៅកាន់មន្ទីរពេទ្យគន្ធបុប្ផាហើយក៏សង្ឃឹមថាមានកីឡាករជាច្រើនទៀតបាទនឹងធ្វើរឿងល្អៗដូចជាពេជ្រសម្បត្តិផងដែរបាទហើយបច្ចុប្បន្ននេះបងប្អូនបានដឹងថាបាទតម្លៃខ្លួនក៏បានថ្លៃបាទអញ្ចឹងឃើញថាហើយការឧបត្ថម្ភនឹងក៏ច្រើនបាទបើយើងដកតិចតួជួយទៅដល់សង្គមជាតិជួយទៅដល់កុមារគឺល្អខ្លាំងមែនទែនបាទហើយការប្រគល់នៅទីសោតនឹងធ្វើឡើងនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2024នៅស្ថានីយ៍ទូរទស្សន៍បាទ TBK បងប្អូនប្រិមិត្តបាទតតកដែលសហការធំដោយក្រុមគុណខ្មែរអរគុណច្រើនជម្រាបលា